យីម៉ូតូដបអនស្រីទៅសាឡារៀនត្រូវរថយន្តដឹកដីបុកស្លាប់ចັງបីនាក់នៅខេត្តស្ទឹងត្រែងសិស្សសាឡាពីរនាក់បានស្លាប់ភ្លាមៗនៅនឹងកន្លែងនិងម្នាក់ទៀតបានស្លាប់នៅពេលបញ្ជូនទៅកាន់មន្ទីរពេទ្យដោយសារកាតុន័យគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តដឹកដីនិងម៉ូតូសិស្សសាឡាហេតុការណ៍ខាងលើបានកើតឡើងនៅថ្ងៃទី28ខែមិថុនាឆ្នាំ2022នៅចំណតមុខសាឡាគរុខសោលពេទ្យភូមិភាកក្នុងភូមិស្រែពោសសង្កាត់ស្រះឫស្សីក្រុងស្ទឹងត្រែងខេត្តស្ទឹង ត្រែងសមត្ថកិច្ចបានឲ្យដឹងថាក្មេងស្រីដែលស្លាប់ទាំង3នោះមានឈ្មោះស៊ីម៉ាលីសាន់អាយុ23ឆ្នាំស្លាប់នៅមន្ទីរពេទ្យឈ្មោះស៊ីលីដាអាយុ17ឆ្នាំស្លាប់នៅកន្លែងនិងឈ្មោះស៊ីកញ្ញាអាយុ16ឆ្នាំស្លាប់នៅកន្លែងអ្នកទាំង3រស់នៅក្នុងភូមិស្រែពោសង្កាត់ស្រះឫស្សីក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងចំណែកខាងរថយន្តវិញបានបើករົດកិច្ចខ្លួនបាត់ប៉ុន្តែសមត្ថកិច្ចបានស្គាល់ម្ចាស់រថយន្តខាងលើដែលមានឈ្មោះលុនសុខផែងភេទប្រុស ចုံវិញករណីខាងលើលោកឈូកកំលអធិការក្រុងស្ទឹងត្រែងបានឲ្យដឹងថាគ្រោះថ្នាក់ខាងលើបានកើតឡើងដោយការបើកបោះខ្វះការប្រុងប្រយ័ត្ននិងនៅក្នុងល្បឿនលឿនដោយទិសដៅផ្ទុយគ្នា២លេខទៅកាត់រួចបានបើកទិបុកនិងម៉ូតូចង្ពីមុខពេញទំហឹងដែលបណ្ដាលឲ្យពីកីខាងម៉ូតូស្លាប់ទាំងអស់តែម្ដងខណៈដែលពួកគេកំពុងជិះម៉ូតូមកជិតដាល់សាលារៀន